đây nơi trong cả vài là liên quan cả chắc nâng nâng chạy chạy thêm từ xong rồi cười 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 Good morning. Good afternoon. Khnyom tha morning nung men ye na srok amrik ye, ye srok khmae. So good to see all of you again. Oh, kun da preah dal ban bot chmrieng nei in Salomon nung khong chupuk 4 kho 1 dol kho 7. Meh somlanh oei. Aeng srok poh lo na no. Mơ anh chỉ xây sọc bỏ lỡ Phải anh đã băng đòi bày mơ tư đôi chiếc nệch triệt Sọ anh miền thiệp đôi chiêu vôn bộ bê Đã định được chừng kẹp nông cả lá Phải anh có đôi chiêu vôn chiêm Đã tự mình cắt rôm Rút lan mong bị ca liền chung rèo vinh Chỉ sạch để miền côn phuốc riêng rò tủ Đã ác miền na mũi Đã bắt côn lại Bộ bó mắt anh đôi chì ẩm bọc cửa hòm Mắt anh có lo mơ Ta có anh đẹp băng đòi sức bày Mới tới đôi chìa phle tôi tìm Mà bây giờ là mùi hà nhìn cái này bật tình Bởi đôi chìa mà chạy Nhưng trong sông Krab chung phố phở ấn Đại phương ngọm nay này bởi nhận bó ra sớt Hay nơi khăn ông phần niêm phở ấn mà chạy Jesus Christ Sông dìa phở ấn mình bởi bản tù Mà bố chân nông phở ấn là mê liệt thằng ngày đi Tôi bởi bản cộng là thịt thang Khăn ông bởi bó ra ព្រះមេជាព្រះយេស៊ូគ្រីស្ទការបរំជាងគេក្នុងការដែលយើងនិយាយការនៅការយើងចែកចាយព្រះបន្ទូលព្រះគឺត្រង់កន្លែងយើងចែកចាយខុសមែនមែនបងប្អូនដែលកាន់ព្រះបន្ទូលព្រះអ្នកដែលអធិប្បាយអ្នកដែលចែកចាយបាទការឲ្យបើខុសផងហើយបើខុសកាលៈទេសៈទៀតកាន់តែវេទនាមទៀតឯងខ្ញុំមិនឃើញពីលោកបណ្ឌិតម្នាក់គាត់ឈ្មោះរ៉ាវីសាក្រាយគាត់បាននិយាយរឿងមួយគាត់និយាយថាមាន អ្នកសិល្បករខាងផ្នែកតន្ត្រីគាត់ផ្លុំត្រែហើយគេបានអញ្ជើញគាត់ឲ្យទៅផ្លុំត្រែភ្លេងនៅកន្លែងធ្វើបញ្ចុះសពកន្លែងទីបញ្ចុះសពក៏ស្គាល់កន្លែងភូមិសាស្ត្រដែលគាត់មិនស្គាល់ហើយលោកអ្នកបងប្អូនគាត់វិញដល់ពេលគាត់ទៅដល់វាហួសម៉ោងគាត់មើលម៉ោងទៅវាហួសម៉ោងបញ្ចុះសពហើយគាត់មើលទៅកន្លែងវាលស្មៅហ្នឹងកន្លែងដែលគេធ្វើកន្លែងហ្នឹងឃើញនៅសល់មនុស្សតែ 5 នាក់ទេហើយមនុស្ស 5 នាក់ហ្នឹងគាត់គិតថាគេកំពុងតែបញ្ចុះការបញ្ចុះសពនៅស្រុកជឿនលឿនគេមិនដាក់ក្តារមកឈូសតំដីទេគេធ្វើជាប្រអប់មួយទៀតដែលធ្វើពីស៊ីម៉ង់ភាសាអង់គ្លេសហៅ vault ដាក់ប្រអប់ស៊ីម៉ង់នៅក្នុងដីសិនបានគេទម្លាក់ក្តារមកឈូសទៅក្នុងប្រអប់ហ្នឹងហើយបានគេបិទ បងប្អូនយល់ទេហើយគាត់គិតថានេះតែមកពិធីបុណ្យសពនោះគេទៅពីអស់ហើយដល់អញ្ចឹងទៅនៅសល់5នាក់គឺនេះតែគាត់ហើយគាត់មើលទៅឃើញថាមានរណ្ដៅហើយមើលទៅស៊ីម៉ង់នៅខាងក្នុងនោះគាត់គិតថាអូគេរៀបនឹងគាត់ហើយដល់អញ្ចឹងទៅគាត់មកយឺតគាត់រៀងខ្មាស់ផងឯងផងគាត់ដេញដោតក្នុងខ្លួនឯងគិតថាដឹងដឹកគាត់បើកគាត់បើកប្រដាប់ភ្លេងរបស់គាត់មក Kau cakap dah pelom. Kau tahu melihat orang kau pelom kau minat ram dah condong. Kau pelom bot lehot dah bot berkun oh jah je sapi loh je nih. Dah pelom hai yang tu. Nek dah game tukar pram nek nuker kepung yang bay. Pun nek nung terlek selap preja. Hai sedap nek pelom bot yang ring hai. Bu nek pram nek nuker cakap ram yung. Hai kau tak kluh kau cakap cakap ram yung dah. เราไปก็เล่นจอบหายแต่ก็จับตามโยเพลงประกอบดาวแต่ลานบินไปแล้วก็โจรของลานก็ทำมันมาทวีลานพองเนี่ยทวีกาลูกเก็บบานมาไอ้กอดก็ทักขยมมันได้จูประเทศในเพลงแต่ปะปอดอกแบกโดนขยมปนนี่ตั้งปีขยมแจ๊กจีลูดับบังควนน้องสายสักชั่วโมง ให้บางคนเกิดมาเหมือนก็เตะพลอมตรายนะก็ไล่ไปเฟื่องลูกกวนก็สมานแล้วก็ไปเจาะซอกเจียมเม็ดก็เตะเจียเพลย์เจียกาบรันดาวไอ้ที่บอกประเดี๋ยวกวนเจียโรนเลยจะอยากเป็นประเดี๋ยว
ប៉ុន្តែបទចម្រៀងសាឡូមោនក៏មានអត្ថន័យលាក់កំបាំងអំពីព្រះគ្រីស្ទនិងពួកជំនុំដែរខ្ញុំអានអត្ថបទនេះឲ្យបងប្អូនស្ដាប់សិនរួចទៅចាំបងប្អូនពិចារណាមើលខ្លួនឯងមើលចុះនៅក្នុងព្រះគម្ពីរវិវរណៈជំពូក19សូមស្ដាប់មើលនៅក្នុងខ7ចូលឲ្យយើងអរសប្បាយហើយរីករាយឡើងទាំងថ្វាយសិរីល្អដល់ទ្រង់ចុះត្បិតបាទដល់ពេលរៀបពិវាហៈមង្គលនៃកូនជាមហើយភរិយាទ្រង់បានរៀបខ្លួនជាស្រេចចំសួរបងប្អូនសិនរៀបវិវាហៈមង្គលរៀបអីនោះរៀបការកូនជាមអ្នកណាព្រះយេស៊ូវគ្រីស្ទនិងភរិយាទ្រង់ដែលរៀបខ្លួនជាស្រេចអ្នកណាពួកជំនុំពួកជំនុំលោកអ្នកបងប្អូនឃើញទេនៅថ្ងៃចុងក្រោយបងអស់នឹងមានពិធីមួយដែលរុងរឿង It's a glorious day that day សូមស្ដាប់មើលបងប្អូននៅ make up ហេតុអីបានខ្ញុំយកចំពោះ4មកពីព្រោះចំពោះ4នេះនិយាយអំពីថ្ងៃរៀបអាពាហ៍ពិពាហ៍ជាប្តីប្រពន្ធបាទជាប្តីប្រពន្ធហើយបងប្អូនស្ដាប់មើលពាក្យរបស់ស្ដេចសាឡូមោនដែលទ្រង់មានបន្ទូលទៅភរិយាទៅមហេសីទៅប្រពន្ធសូមស្ដាប់មើលមាសសំឡាញ់អើយឯងស្រស់បោះល្អណាស់ណោះមើលឯងជាស្រីស្រស់បោះល្អបងប្អូននឹងពាក្យនឹងយ៉ាងម៉េចពាក្យយ៉ាងម៉េចពាក្យប្តីសរសើរដល់អ្នកណាសរសើរដល់ប្រពន្ធព្រះស្វាមីសរសើរដល់ព្រះមហេសីសរសើរអំពីអ្វីសរសើរពីសម្ផស្សហើយពាក្យដល់ផ្អែមពីរោះបើបងប្អូនឯងនឹងខ្ញុំនិយាយគ្នារវាងប្តីប្រពន្ធបងប្អូនឆ្លប់ឮសូរខ្ញុំហៅប្រពន្ធខ្ញុំថាម៉េចអូនមិនជាអូនខ្ញុំហៅគាត់ពើតាំងពីរៀបការមកបាទហៅគាត់ពើតាំងពីរៀបការមកហើយលោកនេះបងប្អូនមានអ្នកខ្លះហៅប្រពន្ធខ្ញុំមិនចូលចិត្តទេហៅប្រពន្ធហេយប៉ិចខ្ញុំមិនសូវចូលចិត្តទេបាទអេម៉ែវាខ្ញុំមិនសូវចូលចិត្តដែរហើយអ្នកខ្លះនិយាយពីប្រពន្ធវិញនិយាយថាម៉េចនិយាយពីប្រពន្ធថាល្មមប្រពន្ធមានល្មមនេះអញ្ញាខ្លះប្រុសសួរគេថាមានយកកង់សគូមកនេះប្រពន្ធមានកង់សគូនេះព្រះបង្កើតប្រពន្ធពីឆ្អឹងជំនីពីសាច់យើងឈាមពីឈាមយើងបងប្រុសប្រពន្ធគួរទទួលពាក្យបើសិនចាស់ហើយណាមិនដឹងនិយាយយ៉ាងម៉េចណាបាទហើយអ្នកខ្លះស្ដាប់វិញអ្នកខ្លះហៅប្តីហៅប្តីប្រពន្ធហៅប្តីតាបាទអានេះខ្ញុំស្រឡាញ់ភាសាអង់គ្លេសដែលគេហៅមានថា honey honey បកប្រែថាតាទឹកមុំមកមេតាទេបាទលោកនេះបងប្អូនតោះអារម្មណ៍របស់យើងមកវិញបងប្អូនឃើញខ្ញុំចង់ជម្រាបលោកនេះបងប្អូនលោកសាឡូមោនបានហៅភរិយារបស់ទ្រង់ថាអូនសំឡាញ់អើយមាសបងហើយបណ្ដលចិត្តបងអើយខ្លាំប្រមាត់បងអើយមិនត្រឹមតែពាក្យដល់ល្អប៉ុណ្ណោះប៉ុន្តែពាក្យសរសើរដល់គ្រប់ទាំងសម្ផស្សរបស់ប្រពន្ធហើយពាក្យនេះនិយាយថាម៉េចឯងស្រស់ល្អណាស់ណោះឯងជាស្រីស្រស់បោះល្អលោកអ្នកបងប្អូនអ្នកណាជាប្តីរបស់ពួកជំនុំព្រះគ្រីស្ទព្រះគ្រីស្ទមានបន្ទូលមកលោកអ្នកបងប្អូនថាម៉េចលោកអ្នកបងប្អូនស្អាតលោកអ្នកបងប្អូនល្អបងប្អូនល្អត្រង់ណាបងប្អូនល្អត្រង់ណាប្រាប់ខ្ញុំមកបងប្អូនបរិសុទ្ធប៉ុណ្ណាបងប្អូនធ្វើអ្វីដែលបានត្រឡប់ទៅជាមនុស្សសុចរិតបងប្អូនធ្វើដូចម្តេចដែលញែកឲ្យលោកនេះបងប្អូនចេញជាជីវិតដែលគ្មានប្រឡាក់ប្រឡូកសោះអត់មានទេប៉ុន្តែព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទរបស់បងប្អូនហើយនឹងខ្ញុំពេលព្រះអង្គមើលមកជីវិតរបស់បងប្អូនពេលព្រះអង្គមានបន្ទូលមកបងប្អូនព្រះអង្គមានព្រះបន្ទូលថាឯងស្អាតណាស់ឯងល្អណាស់ល្អពីព្រោះអ្វីសូមស្ដាប់មើលល្អពីព្រោះដោយសារបានលៀងសម្អាតញែកជាបរិសុទ្ធដោយសារព្រះលិខិតរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទសម្អាតមិនមែនដោយមាសឬប្រាក់ដែលជារបស់ពុករលួយប៉ុន្តែដោយព្រះលិខិតដ៏មានតម្លៃបំផុតព្រះគម្ពីរពេត្រុសនិយាយយ៉ាងដូច្នោះហើយនៅពេលព្រះអង្គទ្រង់ស្រឡាញ់យើងមិនមែនស្រឡាញ់តែស្អាតទេខ្ញុំស្ដាយណាបងមិនស្រឡាញ់ពេលដែលយើងត្រឹមតែស្អាតប៉ុណ្ណោះទេខ្ញុំស្ដាយណាស់អ្នកខ្លះរៀបការដែលខ្លាចចំណន់ប៉លពួតចំណន់វេទនាចំណន់ញ៉ាំក្តិលជេកហើយមកដល់អាមេរិករស់នៅបានមកយើងចែកផ្លូវគ្នាបាទពីព្រោះនាងលែងសូវស្អាតហើយ
มันสั่นเจ๊ะเลียบเกรมกระโบมัดกระหอมมันสั่นเจ๊ะดาไก่เรียงบ่าเลงขณีขยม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 เจ๊ะแต่เกิดทาให้เราไว้บ้านเจ๊ะเกิดพลิกสิกได้สลายดามด้วยขณีบ่าปัจจุบันปวดเปรี้ยนนะพระองค์มันเหม็นสลายบองโอนให้ขยมได้ยืนสะอาดนั่นเองการเป็นขยมจะให้บองโอนมือในขนมเปรี้ยกุ้งปีดอกแดงคือเจ๊ะเปรี้ยกุ้งปีตรงจุ่มเรียงซาลโมนบองโอนมือในห้องจุ่มปุกมุ้ยมันบองโอนดังในขนมคอปรังในเยธาเอาปูโกนใส่กรงเยรูซาเล็มเอ๋ยขยมขมเอวขยมขมเอวบอกภาษาตอนนี้I am black ខ្ញុំខ្មៅខ្មៅនិយាយអំពីទំនន់និយាយអំពីភាពប្រឡាក់ប្រឡោះរបស់អំពើបាបឈ្មោះរបស់អំពើបាបដែលជាសេចក្តីស្លាប់តែសេចក្តីស្រឡាញ់របស់ព្រះវិញគឺជាអំណោយទានដែលនាំឲ្យយើងមានជីវិតហើយជីវិតពេញបរិបូរណ៍នៅលើលោកីនេះហើយជីវិតពេញបរិបូរណ៍នៅនគរឋានសួគ៌បងប្អូនហើយនឹងខ្ញុំមានជាប់កំកំអែលនៃអំពើបាបហើយខ្មៅដូចនៅក្នុងចម្ពោះមួយខ5ដូចគ្នាហើយអ្នកខ្លះថាខ្ញុំមានបាបឯណាខ្ញុំក្រំបាបតែមើលក្នុងខ6បងប្អូនដឹងសូមកុំឲ្យមើលខ្ញុំដោយព្រោះខ្ញុំមានសម្បល់ស្រកំស្រកំនោះក៏ខ្មៅដែរព្រោះមិនបានសរបាទអ្នកខ្លះរស់នៅល្អជាងប៉ុន្តែឲ្យបានបរិសុទ្ធឲ្យបានញែកជាបរិសុទ្ធអត់ជ្រួញអត់ប្រឡាក់អត់មានអ្វីនៅលើផែនដីនេះសម្អាតបងប្អូនឲ្យបានស្អាតទេមានតែព្រះលះរបស់អម្ចាស់យេស៊ូវគ្រីស្ទមានតែហ៊ាននិយាយថាខ្ញុំជាមនុស្សមានមែនជាមនុស្សសុចរិតដោយការដែលខ្ញុំប្រព្រឹត្តបើសិនជាអំពើបាបមាននៅក្នុងខ្ញុំឈ្នួលបំពើបាបជាសេចក្តីស្លាប់បើដឹងខ្លួនថាដូច្នោះយើងនឹងស្រែករកព្រះអង្គសង្គ្រោះថាសូមជួយទូបង្គំផងនាទីណាដែលអ្នកណាម្នាក់ទទួលស្គាល់ខ្លួនជាមនុស្សបាបទទួលស្គាល់ព្រះយេស៊ូវគ្រីស្ទទ្រង់បង្កប់តែមាននឹងផែនដីព្រះអង្គជាព្រះអង្គមានបញ្ជូនរស់នៅសប្តាហ៍ថ្ងៃហើយទទួលស្គាល់ការសគួតនិងការរស់វិញរបស់ព្រះអង្គអ្នកនោះបានស្អាតសដូចជាហិមិះបងប្អូនស្គាល់ហិមិះទេខ្ញុំនៅមិនតន់មកអាមេរិកស្មានតែហិមិះនឹងស្អីមិនដឹងទេប៉ុន្តែដល់មើលកុនចិនមិនបងប្អូនដឹងបងប្អូនមានដែរបានមើលកុនចិនរឿងកញ្ជ្រោងលើភ្នំតកហ្នឹងបាទនិយាយពីភ្នំតកនេះវាសស្គប់បងប្អូនហើយនៅទីក្រោមហ្នឹងសិតតែកំតិចឈើសិតតែសម្រាមអីទេប៉ុន្តែពេលលើតកបានធ្លាក់មកភ្នំវាលសស្គប់ស្អាតទាំងអស់អំពើបាបរបស់បងប្អូនព្រះអង្គអត់ទោសឲ្យ 100% ព្រះមើលមកបងប្អូនព្រះអង្គមិនបានមើលមកបងប្អូនឃើញខ្មៅឬស្រកំទេព្រះអង្គមានព្រះបន្ទូលថាមាសសម្លាញ់អើយព្រះអង្គស្រឡាញ់បងប្អូនអំមើលព្រះវិញចុះព្រះយេស៊ូវគ្រីស្ទគឺជាព្រះដែលមានសេចក្តីអត់ធ្មត់សេចក្តីមេត្តាករណាសេចក្តីស្រឡាញ់ដល់លោកព្រះគុណដល់លោកលោករកឃើញតែក្នុងព្រះម្ចាស់យេស៊ូវគ្រីស្ទទេបងប្អូនរកឃើញនៅក្នុងព្រះគម្ពីរបរិសុទ្ធទេមានសាសនាខ្លះណាបង្រៀនប្រាប់គេថាអ្នកត្រូវទៅស្លាប់ទៅស្លាប់ដើម្បីព្រះរបស់ខ្លួនគេក៏ប៉ុន្តែព្រះយើងព្រះអង្គសគត់លើជើងកាងជំនុំបាបយើងមើលវេលាយើងខ្មៅយើងសកំយើងមានបាបព្រះអង្គស្រឡាញ់យើងជាមុនណាបងប្អូនមើលនៅក្នុងព្រះគម្ពីរបងប្អូនមើលនៅក្នុងព្រះគម្ពីររ៉ូមជំពូក5ខ8តែព្រះទ្រង់ដែលសម្ដែងសេចក្តីស្រឡាញ់របស់ទ្រង់ដល់យើងរាល់គ្នាឲ្យឃើញច្បាស់ដោយព្រះគ្រីស្ទបានសុគតជំនួសយើងរាល់គ្នាគឺក្នុងកាលដែលយើងនៅមានបាបនៅឡើយ While we were yet sinners នៅពេលយើងនៅមានបាបនៅឡើយយើងជាមនុស្សមានបាប Christ died for us ព្រះគ្រីស្ទទ្រង់បានសុគតជំនួសបាបយើងខ10និយាយថាត្បិតកាលយើងជាខ្មាំងសត្រូវហើយយើងបានជាមេត្រីនឹងព្រះមេត្រីបកប្រែថាសុខសន្តិភាពលេខសត្រូវអស់លោកអ្នកបងប្អូនឯងខ្ញុំមិនដែលអះអាងថាខ្ញុំជាមនុស្សបរិសុទ្ធទេសូមស្ដាប់មែនទេខ្ញុំបានបរិសុទ្ធដោយសារព្រះយេស៊ូវគ្រីស្ទខ្ញុំជាមនុស្សមានបាបទេប៉ុន្តែញាញជាបរិសុទ្ធអាមែនបងប្អូនស្ដាប់មើលដំណើររបស់យើងរស់នៅសប្តាហ៍ថ្ងៃគឺជាជីវិតរស់នៅដោយសេចក្តីសង្ឃឹមហើយគ្រប់ការទាំងអស់បានបងថ្លៃលោះមួយស្រេចនិយាយពីអំពើបាបណាដល់ការសគួតនៃការរំវិញរបស់ព្រះចាស់យេស៊ូវគ្រីស្ទព្រះមហាក្សត្រមានព្រះបន្ទូលទៅមហាក្សត្រីថាម៉េចបងប្អូនស្ដាប់មើលទីដែលបាំងដោយស្បៃបងប្អូនពាក្យនេះខ្ញុំចង់ឲ្យបងប្អូនពិចារណាយល់នៅក្នុងព្រះគម្ពីរនិយាយអំពីថ្ងៃនៃអភិភិពាព្រះពុទ្ធជនជាតិអ៊ីស្រាអែលអត់ពាក្យអត់បាំងស្បៃទេលើកលែងតែស្ត្រីនឹងលើកលែងតែថ្ងៃចូលអភិភិពា
ដូច្នេះដល់ពេលលេបបាំងស្បែកហើយប្តីមើលភ្នែកប្រពន្ធឃើញតាមរយៈស្បែកទៀតហើយបងប្អូនដឹងយ៉ាងម៉េចនេះភ្នែកឯងបាំងដោយស្បែកមើលទៅដូចជាភ្នែកព្រាបទី1និយាយពីភ្នែកមានពាក្យស្លោករបស់សាសខាងនៅខាងលិចគេនិយាយថាភ្នែកគឺជាបង្អួចដល់ព្រលឹងហើយបើសិនជាភ្នែកជាបង្អួចដល់ព្រលឹងវិញយើងមើលភ្នែកយើងអាចមើលឃើញទៅដល់ព្រលឹងរបស់គេដល់ខាងក្នុងគេភ្នែកព្រាបសុភាព slowable ប៉ះនេះចង់ឲ្យបងប្អូនពិចារណាមើលទៀតពិចារណាមើលទៀតកាលណានិយាយអំពីព្រាបជានិមិត្តរូបអ្វីជារូបភាពអ្វីព្រះយេស៊ូវគ្រីស្ទមិនយាងទៅកាន់ទៅឯយូហានជាមួយទឹកហើយពេលដែលទ្រង់ទទួលពិធីបុណ្យជាមួយទឹកអង្គើបឡើងវិញមេឃក៏របើកឡើងហើយព្រះវិញ្ញាណបរិសុទ្ធបានយាងមកពីឋានសួគ៌មកសន្ធិលើទ្រង់ដែលមានរូបរាងដូចជាសត្វព្រាបបងប្អូនសម្មុតដាក់ព្រះយេស៊ូវគ្រីស្ទទៅឯឈើឆ្កាងព្រោះមកមានព្រះបន្ទូលជាមួយនឹងពួកសាវកថាព្រះអង្គទៅមានប្រយោជន៍សម្រាប់អ្នករាល់គ្នាហើយកាលណាព្រះអង្គយាងទៅព្រះអង្គនឹងចាត់ព្រះវិញ្ញាណបរិសុទ្ធឲ្យមកព្រះអង្គនឹងចាត់ព្រះវិញ្ញាណបរិសុទ្ធឲ្យមកព្រះយេស៊ូវមានព្រះបន្ទូលទៀតនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក28ព្រះអង្គមានព្រះបន្ទូលថាព្រះអង្គទ្រង់នឹងគង់ជាមួយយើងជារៀងរហូតដល់អស់កាលដល់រហូតដល់ចុងបំផុតកាលព្រះយេស៊ូវមានព្រះបន្ទូលទៀតនៅក្នុងព្រះគម្ពីរយូហានថាព្រះអង្គនឹងមិនដែលចោលឲ្យបងប្អូនកំព្រានេះលោកអ្នកបងប្អូនថ្ងៃដែលលោកបងប្អូនទទួលព្រះយេស៊ូវគ្រីស្ទធ្វើជាព្រះអង្គសង្គ្រោះលោកអ្នកបងប្អូនមិនតែឯងបងប្អូនមិនឯកោព្រះវិញ្ញាណបរិសុទ្ធយាងមកសន្ធិសនឹងអ្នកនឹងលោកអ្នកបងប្អូនទាំងអស់គ្នាហើយបើបងប្អូនលោកអ្នកបងប្អូនទទួលព្រះវិញ្ញាណបរិសុទ្ធបងប្អូនព្រះវិញ្ញាណបរិសុទ្ធគឺជាអំណាចគឺជាស្ដាររបស់ព្រះព្រះវិញ្ញាណបរិសុទ្ធបង្រៀនឲ្យយើងស្គាល់ផ្លូវខុសឬផ្លូវត្រូវព្រះអង្គបានបង្រៀនឲ្យយើងឃើញថាយប់ឬក៏ថ្ងៃព្រះអង្គឲ្យយើងបានទទួលការវិនិច្ឆ័យខាងផ្នែកព្រលឹងវិញ្ញាណហើយព្រះអង្គប្រទានឲ្យយើងបានស្គាល់ហើយមានអំណាចសម្រាប់កាន់ដំណឹងល្អដែលជាមធ្យោបាយតែមួយគត់តាមរយៈអម្ចាស់យេស៊ូវគ្រីស្ទឲ្យគ្រប់ទាំងមនុស្សបានទទួលសេចក្តីសង្គ្រោះដោយសារអំណាចនៃព្រះវិញ្ញាណបរិសុទ្ធកាលលោកអ្នកបងប្អូនដែលបងប្អូនអាចធ្វើការថ្វាយព្រះបានដែលសារអំណាចនៃព្រះវិញ្ញាណបរិសុទ្ធដែលព្រះបំផ្លាំប្រែចិត្តបងប្អូនហើយបំផ្លាំប្រែមនុស្សមានបាបឲ្យប្រែចិត្តលោកអ្នកបងប្អូន you are not alone បងប្អូនមិនដែលកំព្រាទេបងប្អូនមិនដែលឯកោទេពីព្រោះអ្នកដែលជឿព្រះយេស៊ូវគ្រីស្ទមានព្រះវិញ្ញាណបរិសុទ្ធគង់នៅជាមួយមួយទៀតនៅក្នុងខ1ដដែលលួងសាឡូមោនមានបន្ទូលទៅព្រះមហាសីថាសក់ឯងដូចជាវងពពែដែលដេកទៅចង្កេះភ្នំកាឡាភ្នំកាឡាគឺជាភ្នំដែលនៅខាងកើតទន្លេយូដានភ្នំនេះលោកអ្នកបងប្អូនគឺជាភ្នំដែលមានជីវជាតិមានទឹកដីមានជីជាតិច្រើនណាស់ហើយពួកអ្នកកងវាលសត្វនានាគេយកវងសត្វមកគេទៅឃ្វាលនៅទីនោះឯងហើយគៀមអសន្ទុពពែបងប្អូនរោមពពែគឺរោមពណ៌ខ្មៅហើយខ្មៅរលើបហើយបងប្អូនពពែមួយបងបងប្អូនឯងហើយជាពិសេសនៅក្នុងខែ4គឺរដូវភ្លៀងហើយស្មៅដុះខ្ជិលខ្ជិលនោះបងប្អូនពេលពពែវានៅទាំងវងហើយវាដេកនឹងជានៅនឹងចង្កេះភ្នំពេលដែលយើងមើលពីចង្ងាយទៅណាដែលភាពផ្ទុយគ្នា the contrast រវាងពណ៌បៃតងខ្ជិលខ្ជិលហើយនឹងពណ៌ខ្មៅស្អាតមែនទេមែនបងប្អូនស្អាតណាស់បញ្ចេញសម្ផស្សមើលទៅឃើញដល់ពេលលួងសាឡូមោននឹកឃើញដល់សក់របស់ព្រះអគ្គមហេសីអូដូចជាជាមពពែដែលអបរមពពែដល់រលើបដែលវាកំពុងតែដេកនៅពេលរសៀលនៅចង្កេះភ្នំកាឡានេះនិយាយពីសរសើរសម្ផស្សរបស់សម្រស់របស់ភរិយាថ្មោងថ្មីប៉ុន្តែការមួយទៀតបងប្អូនត្រូវរៀនឲ្យដឹងកាលណាយើងនិយាយពីសក់មែនទេនៅក្នុងព្រះគម្ពីរកូរិនថូសខ្សែទី1នៅក្នុងជំពូក11និយាយអំពីសត្វព្រះទ្រង់ប្រទានស្ត្រីឲ្យមានសក់សម្រាប់ជាសិរីល្អដល់នាងបងប្អូនអានមើលដឹងក្នុងជំពូក11សក់ជាសិរីល្អរបស់ស្ត្រីប៉ះនេះចង់ឲ្យលោកអ្នកបងប្អូនទៅឯព្រះគម្ពីរចាវាយក្នុងជំពូក13រឿងនេះមួយដែលនិយាយអំពីមនុស្សម្នាក់មិនតន់កើតផងហើយព្រះបានចាត់ទេវតារបស់ព្រះអង្គដើម្បីឲ្យមកឲ្យប្រាប់ដល់ឪពុកម្ដាយគាត់ប្រាប់ថាមិនត្រូវឲ្យមានកំបិតកោណាបានកោសក់វាឡើយបានស្អីថាកំឲ្យកោសក់វាឲ្យសោះទុកសក់វែងរហូតពីព្រោះអ្វីពីព្រោះអ្វី
ពីព្រោះសក់នេះគឺសម្ដែងពីការញែកជាបរិសុទ្ធហើយព្រះមិនមានព្រះបន្ទូលថាវាត្រូវជាណាសារីតណាសារីតហ្នឹងឯងណាសារីតដណាសារីតណាសារីតហ្នឹងឯងណាសារីនមានន័យថាវាបានញែកជាបរិសុទ្ធលោកនេះបងប្អូនស្ដាប់តោះនេះខ្ញុំនិយាយបាញ់មិញថាតិចទៀតបងប្អូនទៅណាសារីនទាំងអស់ណាស្ដាប់សេចក្ដីខ្ញុំនិយាយនេះគឺព្រះទ្រង់សពប្រទេបានញែកយើងជាបរិសុទ្ធហើយក្នុងអត្ថបទនេះណាយើងរំលឹកដល់គ្នាទៅទៅមកក្នុងនេះបងប្អូនយើងនៅក្នុងលោកីនៅឡើយយើងមិនមែនជារបស់លោកីទេយើងមិនមែនជាកម្មសិទ្ធិរបស់លោកីទេ You are in the world but you're not of the world យើងមិនមែនជាកម្មសិទ្ធិរបស់លោកីទេពីព្រោះព្រះបានញែកក្នុងនេះបងប្អូនជាបរិសុទ្ធសម្រាប់សេរីល្អរបស់ព្រះអង្គមិននិយាយរឿងអីមិននិយាយពីរឿងមាសសម្លាញ់បងអើយភ្នែកអូនដូចជាភ្នែកព្រាបមិនមែនភ្នែកគ្រួយទេបាទហើយអំបាញ់មិញនិយាយពីរឿងសក់ដែលមានសម្បល់ពណ៌ខ្មៅរលើកព្រាបទៅនឹងវងពពេដែលដេកនៅទីវាលធៀវខ្ចីនៃចង្កេះភ្នំកាឡាមិនខំពីនិយាយថាថ្មិញឯងដូចជាវងឈាមដែលទៅនឹងកាត់រោមរួចឡើងមកពីការលៀងជំរះវិញជាសัตว์ដែលមានកូនភ្លោះរៀងរាល់តួឥតមានណាមួយដែលបាត់កូនឡើយហើយអ្វីបានជាលួងសាឡូមោនប្រៀបធៀបថ្មិញរបស់មហាក្សត្រីឲ្យទៅជាឈាមកូនភ្លោះនេះមិនមែននិយាយអំពីថ្មិញរបស់ប្រពន្ធមានតែពីរថ្មិញកដោទេណាបងប្អូនបាទគឺចង់និយាយអញ្ចេះចង់និយាយអំពីភាពគ្រប់លក្ខពីថ្មិញស្អាតម្ដងថ្មិញរបស់ភរិយាគឺស្អាតមកថ្មិញដូចជាវងជៀមដែលកោរោមហើយជៀមដែលមិនតន់កោរោមមកពុនសម្បល់វារៀងប្រផេះទេពីព្រោះវាប្រឡាក់អដែងណែទូលីវាត្រូវភ្លៀងព្រៃនោះប្រឡាក់ទេប៉ិនបើកោរោមស្អាតនោះបងប្អូនគឺសសស្គូប្តីស្វាមីនិយាយទៅកាន់មហេសីថ្មិញអូយថ្មិញឯងគឺគ្រប់លក្ខតែម្ដងស្អាតមកហើយថ្មិញត្រូវការណាបងប្អូនមិនចឹងបាទមិនជឿយើងអស់មានថ្មិញមិនគេឲ្យសាច់កូនមានតាមានតាខ្លាំងអញចង់ញ៉ាំកលីងឈូកឲ្យចៅតាពីបិចុះបាទអត់ថ្មិញអត់បានទេបាទនៅក្នុងព្រះគម្ពីរសាស្តាជំពូក12និយាយអំពីថ្មិញដែលនៅទាំងអស់គឺប្រៀបដូចជាស្ត្រីដែលមានគ្នាច្រើនដែលកំពុងតែកិនម្សៅបាទថ្មិញយើងវាកែនឹងចឹងបងប្អូនបាទថ្មិញនិយាយព្រឹងថ្មិញមែនទេថ្មិញស្អាតថ្មិញល្អបងប្អូនថ្មិញមានលក្ខណៈសំខាន់សម្រាប់បងប្អូនហើយនឹងខ្ញុំឥឡូវខ្ញុំសួរសិនថ្មិញសម្រាប់ធ្វើអ្វីតំពីកូនងាមានថ្មិញអរេហើយកូនងាញ៉ាំអីគឺញ៉ាំទឹកដោះគោញ៉ាំទឹកដោះគោមនុស្សចាស់ញ៉ាំអីញ៉ាំបាយមានញ៉ាំសាច់ពីព្រោះមានថ្មិញទំពីស្ដាប់តើស្ដាប់តើព្រះសពប្រតិជីវិតរបស់បងប្អូនហើយនឹងខ្ញុំយ៉ាងម៉េចព្រះគម្ពីរហេប្រឺនៅក្នុងជំពូក5ខ12និយាយអំពីអ្នកគ្រីស្ទានដែលគួរតែបង្ហាត់ឥន្ទ្រីភាសានេះបកប្រែជាភាសាខ្មែរថាអ្នកគួរតែធំធាត់មិនធ្វើជានេះឲ្យគេបង្រៀនទេគួរតែបង្រៀនគេវិញអ្នកដែលមុំមួនគឺនិយាយអំពីអ្នកដែលមុំមួនខាងភ្លើងវិញ្ញាណថ្មីនេះនិយាយពីជីវិតរបស់បងប្អូនហើយនឹងខ្ញុំដែលព្រះទ្រង់សព្ទទីព្រះអង្គចង់ឲ្យយើងមិននៅគ្រាន់តែជាកូនងាទៀតតែបៅដោះព្រះអង្គទ្រង់សព្ទទីឲ្យយើងបានមុំមួនយល់ជ្រៅដឹងរាក់ជ្រៅហើយដើរដោយវិញ្ញាណស្គាល់អ្វីខុសត្រូវហ៊ានអាកាត់ហើយហ៊ាននិយាយថារឿងនេះជាសាច់ឈាមទេរឿងនេះជីវិតរបស់ខ្ញុំមិននឹងរស់នៅប៉ះបល់ខ្ញុំនឹងជួយដល់អ្នកដែលក្រដែលទន់ខ្សោយជាងខ្ញុំឲ្យគេមានកម្លាំងនិយាយរឿងថ្មិញព្រះអង្គទ្រង់សព្ទទេបងប្អូននឹងខ្ញុំមានថ្មិញទំពាសាច់អញ្ចឹងលោកគ្រូជឿជឿនក៏មានប្រសាសន៍ថាម៉េចឯងទៅគេសុំបើដោះឡត់អើឲ្យបើហាមកនោះថ្មិញពេញបិទឯងទៅវិញអត់ឲ្យបើលោកគ្រូជឿជឿនក៏មានប្រសាសន៍បាទដូច្នេះលោកអ្នកបងប្អូនអើយរីកចម្រើនឡើងមានអ្នកគ្រីស្ទានខ្លះទន់តែល្អបាទតលកែអូយបងបាទនិយាយប៉ះតែងទួយម្បាននេះអូយងប់ឲ្យខ្ទើចបាទងប់ហើយខ្ទើចទៀតបាទឡាខឹងទៀតលោកអ្នកបងប្អូនភាសាអង់គ្លេសយើងនិយាយប្រថា grow up
thông lời tầm bê sách khá phong thơ bật chọn mọ mùn bằng riêng nuôi sạch đây sẵn trô sạch đây sẵn lanh sạch đây sẵn lanh chứ nó dìm bị cá thua cá thoại bởi cá sách đông năng ngon nó dìm bị cá chui đó nữa để cây cơ nó dìm bị cá hiên chanh đời hay mình chúng nưa thua cá tới tới tốt chất nơi bởi Giê-xu Christ bó có sát mơ nữa bởi dân tốt chất thà bởi ông sẵn trô dân là dân rui bị ba phải ban tới thang xuống ta mình hiên tốt chất là quay xây tức đẹp ông mình tới bởi tư không bởi tư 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 bởi mà nó mong muốn ai thua cá anh chẳng bàn ông cũng rõ tại mức ông thấy thiệt nếu không khó bì thì bà ta thông minh sát mình đến và lại mới khó bày bà bố mọt anh đồ chìm bọc cơ hòm bà bố mọt anh đồ chìm bọc cơ hòm mọt anh có là ô mơ hay có anh đã mang đôi bày mơ tới đồ chìm bọc cơ hòm bà xoá mấy á này dì ta càng là kết mà hai xây thầm anh bọ mọt cơ hòm anh á cứ mình tên là xót đấy sát anh pinh chết đúng không pinh chết đúng không cả nhà này dễ bị bỏ bỏ mất, còn dễ bị bỏ bỏ mất dễ đai. Còn ao mất là bọn nẹ rạp nghe chanh đôi chuyện đồn để chanh tức rầy phố. Tức xa phố. Đồn nghe. Và xa nơi bị hiếp, chỗ phong lán rầy đặc cồn. Và ai cũng chẳng đại bà. Rầy xay chụp phục rồi mùi. Nhưng cho hai bọn con sẽ đạp mở. Hà rầy xay lòng nên bà xa theo vô hai khi nhầm. Nếu không khó bà rắm. Khi trai vì nè chìa bích, ta bật khi nhóm chìa mà nút, miền bỏ bồ mát, mình sẽ ăn. Xua bóng phá ôn tình. Pê nè, pê nà đè hào rãi xài, bàn tự tui xóa, thả gọt miền bỏ bồ mát mình sẽ ăn. Pê nè lô bàn chuyển chơn chô, tự không bởi vì hiếp bó ý xót. Nếu vì lê nè lô, tự không bởi vì hiếp bó ý xót, bóng bóng bàn xâm đánh ông trông, ở khơi xa rây lô nè bình bởi vì hiếp. Đại miền, nè miền xay nè không bình bởi vì hiếp. Hãy đưa lên để lúc khơi xe lên ô bà phòng đăng bị phép bỏ ra sợ bà phòng lúc mơ mắc luôn ai đã khuyên cho một nụ miền bạc hãy khuyên cho một nụ là miền bộ bộ mặt bệnh xa mình trầm đọc năng kia đấy có miền bộ xa hà khuyên cho một nụ để luôn là không chùm nào một nụ đã miền bộ bộ mặt bệnh xa và nè chùm chọn cho bệnh đồ nè bà phòng bộ bộ mặt dơ nghĩ đấy không ai kết bị bộ bộ mặt miệng nó tì kết bộ bộ mặt dơ nghĩ bà prai phong sa phong prai phong sa phong cái lên chưa bà cái lên chưa bà bà bố mất bà ôn á thôi ở sạp nếu vừa lên đây nếu vừa lên đây họ lại sai lột bàn miền bà sạc được chứ nào nó không khó bà mùi như thế khả năng xe rơ phim mùi bàn hà bà bà nhỏm đầy căn rồi ngơ lớn để bàn vô bì ác sạc đòi ngân kiểm khó bà bà như thế có bà ai bà nâng mất nhỏm đòi bồ thả nè rồi ngơ đi bàn bà nâng bà bà mất nè hời ai sẽ đầy tốt chứ đất nó bà nè nó bàn đốt cho anh hàm bà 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 nè rồi bàn ọt tông sạc mơ bà mơ mơ bà ôn lúc này bọn ôn chỉ sát nạc tốt của bọn phòng lúc này bọn ôn chỉ mọt ý mùi bọn bộ mọt dương đi nè sở xa đồng tăng đó sẽ rây lọ mùi tiệt bọn bộ mọt bọn dương đi bọn ra đầm năng lọ công khai khát bà kê tư bà kê chưa kê bàn sổng cổ bọn bọn ọt khát sọ công khai khá nhầm ọt khai đồng bà kê bởi miền bê bê lê đó kê bọn người dung dân tờ răng mấy cái kê mình sẽ bái chết đi hay mà xem chị chú cái gì vô cây mua cái đa tao bỏ áo cái chân à cây bắt mua cái đa là o nó bóng mà chạy dừng bỏ chứ vô scroll pay về liền bởi vì nhất bỏ nó sắp trong cái tiền là dừng đăng pay cả lại thế sản luôn bởi tại pay nó cái đó thì thâu pay nó tới pay cái này dừng một prao bộ mặt sản phẩm sẽ là o phải biết dừng một prao bộ mặt nó mới bật cắt làm nâng o business sản phẩm tại mũi nó cầm mạnh lên đây để tham mưu một bản sản phẩm tại tam là dừng làm nâng o offline nâng mũi sản phẩm sẽ là o phải phí nhóm mình pra và bộ mặt bọc nhóm lợt sang đó phụ chùm lông đoàn niệm đoàn tình sang cồn khi nhóm sang chào khi nhóm sang đầy khi nhóm sang bật bồn khi nhóm vì bố đi chơi là nào mọi tầng kê bật to bằng áp dương dương chô chạy đi dương chô chạy đi mà dương chô chạy đi dương liệt biệt mình là o kê mà dây như dương pra thả ô là o ná dương không chưa kê tất cả liệt biệt ạ khảo cái chạy ra mọi tiền mà anh ấy có khâu đấy, para bộ bộ mặt làm bay sang làm niệm đợt tỷ, mà sốt chết ao bù công đạt bần đạt xa, bộ ôn
ប្រើបបោមាត់ដើម្បីជួយដល់អ្នកដទៃឲ្យបានឡើងថ្នាក់បបោមាត់នេះមិនគួរធ្វើជាឃាតករសម្រាប់អ្នកដទៃទេខ្ញុំធ្លាប់ឮនឹងតាជាកាលហ្នឹងខ្ញុំស្រឡាញ់ណាលោកគ្រូប៉ិនប្រពន្ធគាត់យ៉ាក់មែនទេបងប្អូនមានដើរឮសូរគេថាឆ្នាំណាក្រមនឹងឆ្នាំណាក្រមនឹងបងមានក្រមឆ្នាំក៏មិនកើតដែរលោកមានបងប្អូនហេតុអ្វីបានជាយើងអនុញ្ញាតឲ្យបបោមាត់របស់យើងនឹងត្រឡប់ទៅជាការធ្វើឃាតដល់អ្នកដទៃហើយកាលណាយើងនិយាយបង្ខូចកិត្តិយសឬពជាប្រៃរបស់គ្នានឹងគ្នាពិបាកកែពិបាកកែយើងខ្ញុំដឹងថារងើកខ្លួនមកប៉ះបបោមាត់របស់ខ្ញុំហើយខ្ញុំបញ្ញាជាបរិសុទ្ធហើយខ្ញុំនឹងរស់នៅប្រាបបោមាត់របស់ខ្ញុំដើម្បីស្អាងដល់ពួកជំនុំសេរីល្អរបស់ព្រះអង្គយើងនិយាយរួចហើយស្អាងពួកជំនុំមិននិយាយមិនមែនបញ្ចោយប៉ុន្តែនិយាយជាការដែលនាំឲ្យអ្នកដទៃបានចម្រើនឡើងខ្ញុំនឹងបដិសេធខ្លួនខ្ញុំតាមសមត្ថភាពពីព្រោះលក្ខណៈជាមនុស្សរបស់ខ្ញុំហ្នឹងចូលចិត្តនិយាយដើមគេបងប្អូនកុំឲ្យកុហកខ្លួនឡើយគេនិយាយដើមមកនិយាយពីព្រោះអូយព្រោះបាទគឺខ្លាំងជាងកុនចិនបភីខ្សែរវិញហើយចូលចិត្តស្ដាប់ទៀតក៏ប៉ុន្តែលោកនេះបងប្អូនឲ្យយល់ដឹងថាព្រះបានញែកបបោមាត់បងប្អូនជាបរិសុទ្ធហើយយើងប្រើបបោមាត់របស់យើងអាមសម្រាប់ការសរសើរការល្អអាមែនបាទប៉ុន្តែម្ដងទៀតណាតិចប្របាក់យើងឃើញគេមិនល្អយើងជាអថាដែរបាទអ្នកខ្លាំងលាបក្រែមក្រហមស្អាតល្អយើងអាចប្រាប់ទីបងមកឯងដូចបងមកសេស្អាតណាបាទអ្នកខ្លាំងដាក់ក្រហមទៅម្ចាស់ឡែនវាអដែងណែឃើញចេះគល់ទៅកោបាទយើងខំថាបាទយើងខំថាជួនកាលយើងអាចនឹងជួយតិចតិចដែរណែអត់សូវមានក្រែមលាបមកទេបាទដូច្នេះជួនកាលបាទមានពេលខ្លះបបោមកនេះមិននិយាយពិសេសជាជាងនិយាយមែនមែនបាទញ៉ាំជាខ្ចីជាងនៅមាត់ទន្លេហ៎បាទជាប់ណាស់បងប្អូនអើយបាទមានពាក្យស្លោកខ្លះខ្ញុំមិនសូវរស់នៅដែរណាបាទបាទអាផ្លូវវែកអាផ្លូវវាកុំបោះបង់ខ្ញុំសុខចិត្តរស់នៅសេចក្តីសុខចិត្តវិញបងប្អូនផ្លូវវាខ្ញុំនឹងបោះបង់បាទការលួចការបន្លំការបោកការបញ្ឆោតសម្ដីបង្កាច់ប្រខូចព្រះអង្គបានសម្អាតខ្ញុំហើយនេះកាលណាយើងនិយាយពីបបោមកហើយលោកអ្នកបងប្អូនមិនមែនស្ដីអធិប្បាយលឹងទេស្អាតទាំងអស់ទេបងប្អូនយើងនៅក្នុងលោកីព្រោះយើងរស់នៅក្នុងចម្រើននោះដែលមានបបោមកមិនស្អាតតែទុកចិត្តព្រះត្រឡប់មកព្រះអង្គវិញព្រះអង្គជួយដល់ជីវិតរបស់លោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គសព្វតែបបោមកបងប្អូនចេញមានទឹកដែលស្អាតដូចជាអណ្ដូងដែលមានចេញទឹកស្អាតបាទកនរបស់ឯងបាំងដោយស្បៃមើលទៅដូចជាផ្លែទឹមនេះកនេះមិនមែននិយាយកនេះទេណានិយាយពីសៀតផ្កានិយាយពីថ្ពាល់និយាយពីសម្ផស្សរបស់អ្នកជឿព្រះអម្ចាស់យេស៊ូវគ្រីស្ទបាទគេនឹងអាចនិយាយប្រាប់ថាអឺមីងហ្នឹងគាត់បើមើលរាងក្រៅអត់សូវជាចាប់អារម្មណ៍ទេប៉ុន្តែគាត់មានព្រះគាត់ជាមនុស្សចិត្តល្អណាស់មានការអេពឹងគាត់បានតែមានការអេពឹងគាត់បានដូច្នេះជីវិតរបស់បងប្អូននឹងតើគួររស់នៅជាយ៉ាងម៉េចដើម្បីសម្រាប់ស្រីល្អថ្វាយដល់ព្រះអម្ចាស់យេស៊ូវគ្រីស្ទខ្ញុំចង់ឲ្យបងប្អូនបានមើលនៅក្នុងខនេះទៀតនៅក្នុងខ4ចិត្តជាប់ណាបងប្អូនឯកឯងដូចជាប៉មនៃស្ដេចដាវីតដែលសង់ឡើងសម្រាប់ជាទីទុកគ្រឿងអាវុធជាកន្លែងដែលមានខែល1000ព្យួរទុកគឺជាខែលទាំងប្រមាណរបស់ពួកស្ដេចជំនាញបើបងប្អូនអញ្ជើញទៅទីក្រុងយេរូសាឡិមហើយបងប្អូនដើរចេញមកពីខាងសួនមានទីក្រុងយេរូសាឡិមគេសាងសង់សាជាថ្មីគេធ្វើដូចចំនួនព្រីស៊ូអញ្ចឹងហើយកំផែងហ្នឹងមានទ្វារជាច្រើនហើយបើសិនជាបងប្អូនមើលនៅលើមើលកំផែងជាពិសេសនៅលើភ្នំមួយគេហៅថាភ្នំស៊ីយ៉ូនគឺមានកំផែងមួយគេហៅថាកំផែងរបស់លោកដាវីតកំផែងរបស់លោកដាវីតមានកំពូលខ្ពស់ជាងគេពីចំនួនលោកដាវីតគេយកខែលរបស់មេតបជាពិសេសអង្គរៈអង្គទ្រង់តែម្ដងយកខែលទៅភ្ជួរហើយដើម្បីឲ្យមនុស្សដទៃទៀតគេមើលទៅទីខ្ពស់នោះគេមិនត្រឹមតែឃើញទីខ្ពស់ប៉ុណ្ណោះទេគឺគេឃើញខែលគ
cứ chia khai mình men đi dây con tay chia robot nó thằng cào này khai cứ đi dây ông pi chở rắc lẽ khả năng bóc lực thằng khnồng robot ong cái rẽ robot ong truồng đại miên sẽ đi khai hàng giang na miên chở rắc lẽ khả năng giang na pi thằng khnồng luông Salomon miên prasa miên mình tu sờ sa đo ác kẹm hai say mình men đi dây thom mà nà bàn tay chia sẽ đi đây đi dây sờ sa ông pi bóc lực lẽ khả năng chở rắc sầm bận แต่ถ้าเพศเยอะทำไมทำไมนี่ส้มคลุนเกี่ยวกับหางสัตว์อะไรเวียนท่าโจลเอาเนี่ยรอดเนี่ยมันโดยจิรุปองปริกริสยังเตรียนสายจะทำไมปริกริสยังไม่ได้ปริกริสตรงเมนสิกได้เมตากรณาพระองค์อันเนอโศกเปสตรีตัวนักสาวเตรียมกิบมรงเจ้าสำลักดมทมอพระองค์โยเปรียอารายตรุ่นลูกหอบองตะปะดอมลูกดำเมนหลงไอ้เก็บบางเจียพระองค์อยู่ปฏิทุกดักนะพระองค์เมนเจ็ดอันนั้นอโศกตอนเนี้ยได้มันต้องสกอลพระองค์บุหงระปุกจนเทียนอิสราเอลปุกยูดาเกธามนุนิทว่าฮาราบอลสักไหมบ่บ่โจลของเสียงมนุเมียนบาปเสียงบ่สักเหเสียงบ่ลงมาไทยได้เจียมนุเมียนบาปแต่พระองค์ตื่นโกบมนองมาพระองค์แต่ไปสายปีศาจในเมตตากรณาบ่เปลี่ยนดอกจีบุตรบอกเกย์เต็มหนุ่มยังจำไม่บานเชิดสักเฮตลอดคลายครุ่นเกย์จีเนจิวเปรย์ยังจำไม่บานเชิดลงมาให้ได้จีเนจิวป่วนเจ้ารบอร์บอกครุ่นลำใบวายชีวิตผมราคาเงี้ยพระองค์ไปโปรเคยจากได้เมตตากรณาโดยฉนองพระองค์ทรงสวัสดิ์เตยบอกพระองค์ให้นุ่งขย่มตะตัวบอกกระลึกเละขนาดสไลล์อ่อนเพียบซ้ำซูนเชิดสวามัยมาอาเจเพย์เอียทมาทมัยรบอร์บอกลุงระเบิดคือมันเมนธรรมดาในเยปีเพียบคลางคลานในเยปีเพียบคลาห้ามในองค์กริอรบสไตรให้ในเยปีเอาไว้ติดลงเนี่ยบอกโอนในเยปีจะรักขังขนมจะรักขังขนมให้จะรักขังขนมในเยปีสมได้จริงมอเจจะรักขังกล้าบ่าขังขนมสมได้จริงมอมอขังกล้าช่องจ้องอ่านอัฐบทมุ้ยดับไอ้บอกโอนมันสักให้บอกโอนหนึ่งโยกเตยพิจารณาสมบัติเซในขนมฟุตเปรกุปิฟิลิปพญาตะกรมจินมในกรงเฟลิปในกรงจิปุกบุญขอบองใบทามุ้ยเตียดบองโอนเอ้ยไอศิกไดนาได้ปิดบองโอนได้ได้ปิดอย่างไรเวียบตุยหนึ่งปีศิกไดผูกกระหอบไม่ไหมบ้าศิกไดนาได้กู้รับอ่างเวียบตุยหนึ่งปีสมอบให้หนึ่งเพียบกรบเกลียศิกไดนาได้กู้สระวังคือเจียศิกไดเมตตาการนาบอกเปลี่ยนไว้ศิกไดนาได้เมียนชุมละอ้อศิกไดนาได้บาเมียนสกุลนาหรือเจ้าสกได้สสารนาหนุ่มโจลปิจารณาสกได้ถึงหนุ่มจอบพระองค์ตรงว่ายังร่วมนักแบบชีวิตอดอม This is a noble life ชีวิตอดอมทวายดอกพระองค์จะดอกไอ้ถึงปีนี่ยี่ปีสุดดอมนี่ยี่ปีสุดดอมดอกไอ้ถึงปีโดยเจ้าโกนกระดันปีได้เจ้าโกนพลวงระบำเมย์มุ้ยได้กับปงซีเนตีเมียนกากับเลยการนายยังนี่ยี่ปีสุดดอมขยมดังสตรีนะปัญหาขยมดังทับใดกาบอสไรระบอมนุจุมเนียงอัมพีเอริยาบอสบอกปัญใดปัญใดเมียนเจ็ดเทศังเลยเขาดีไซน์เมียนเจ็ดคือสควอปเจ็ดสควอปเจ็ดนั่งดำตรุงระบอบเพริยาสควอปเจ็ดให้ปรัชนาให้ปรัชนาให้มิสุบอมโอนเซนสดอนในตนาในสมาสดอนในนั่งดำตรุงไหมนี่นั่งดำตรุงแล้วเนี่ยบางคนบางคนสตาร์มือตาเปรียดรอเจียพระองค์มาจากในยังพระองค์มาจากเยซูคริสต์ตรงเมียนพระฮารตรีปรัชนาครองการแลกนิดสนิทจมูกหนึ่งโกนบอกพระองค์แต่พระองค์บานลวกพระองค์บานบานเงี้ยที่บริสุทธิ์เกี่ยยางนาพระองค์ตรงปรัชนาตั้งแต่เจ็ดบ่อยเยิ้มเหม่งตายเยิ้มปรัชนาแต่ไอ้พระองค์ฤทธิ์สำหรับตอนนี้นี่คือที่บ่มน้องพระฤทธิ์ในพระองค์ปรัชนาโครงการประสัยเตะตรงโครงการคิดสนิทก็ไปหนึ่งเอาละประเด็นบ่มโอนหนึ่งต่อชลัยต่อตรงพระองค์แต่ประเด็นเอาละบ่พระองค์ก็จะตีสก๊อตเจ็ดเราตุ้มบังกลมได้การประกอบนุ่งเปรียดการบ่มบาร์เปรียดการบ่มปิ้งตามบ่มพระฤทธิ์ในเปรียดการร้องในจิตวิญญาณนี้จิตบริสุทธิ์ได้เหมือนเมนตามประปอนระบบโลกเองทางสัพพะเตดอปใดสิอย่างนั้น you understand that ปะพนโยมสู้มวยเตียนไปมนต์พระเยซูคริสต์ไต่ไว้เชิดกลางพระองค์ทำพิธีเลี้ยงพระองค์มาจ้างในบรรทุกข้างเลยบรรทุกนี้มันโจมในกรุงเยรูซาเล็ม
hay miền tiếc mùi tiết đến các bài nóng đài là cái này dây bà thà niên Maria bà nơi tí nụ rồi hốt đọc lập đài chụp tiết là bỏ dù hàn nhóm trăm, nhóm chạm mờ hay nhóm bàn chôn bằng tục hàng lời nhóm khơi nơi tí nụ thóc tông ba bằng bằng tục dương đi ánh hay là bê lê bà ông trông bị thiên liên bà ông chắc bà ông miền bà bằng tu đồng bì thà miền bà nét nâng bọt bà ông hay bà ông khăn nông bằng đa bút sơ tình bà miền bà nét đang cười chít bà ông hay cả thua mình có bàn phải ai có bao bà có tên hướng bà ông rằng bọn ông cha Giêsu, lúc này bọn ông chỉ biết bọn ông này là nhóm rồi tại phải ai lấy ao ra rồi bọn bè, tung vơ ca bọn bè, ca lúc nào chỉ biết bao giờ tiếng ót đầy dương miệng chỉ là bọn họ bè, vay sợi lòng đó bọn ông, bọn pin sẽ cái đây nè để bọn ông trông sợ phải thế, ca na dương này dương vì sự đoán mình pin đi xong bây tân này dương cũng riêng yên đó bọn mới mốc nhóm có hòm ấy. អូមកតាមមែនតើគេហោមបាទអៀនមែនតើបាទអៀនក៏ប៉ុន្តែដល់ពេលណាយើងយល់សេចក្តីកម្រិតពលឹងវិញ្ញាណថាអោជាប្រហារទីរបស់ព្រះសម្រាប់ឲ្យជីវិតរបស់ខ្ញុំបានណេកណេកនឹងព្រះអរារបស់ព្រះអង្គចាំនេះខ្ញុំប្រងខ្ញុំសូមអរព្រគុណព្រះអង្គចំពោះព្រះបន្ទូលទ្រង់ចម្រៀងរបស់សាឡូមោន ជាជំរៀងមួយក្នុងបណ្ដាជំរៀងមួយប៉ុនប្រាំបាត់ហើយសូមអរព្រគុណព្រះអង្គដែលព្រះអង្គបាននាំបទមួយនេះមកចូលនៅក្នុងព្រះគម្ពីរបរិសុទ្ធដែលបញ្ចាំងឲ្យយើងខ្ញុំស្គាល់ទំនាក់ទំនងរវាងព្រះដ៏ជាម្ចាស់ជីវិតរបស់យើងខ្ញុំហើយនឹងជីវិតរបស់យើងខ្ញុំបន្តហូបព្រះអង្គឲ្យសូមជួយឲ្យយើងខ្ញុំរស់នៅដូចជាព្រះបន្ទូលបានសម្ដែងនៅថ្ងៃនេះសូមប្រទានព្រះពរដល់បងប្អូនយើងខ្ញុំទាំងអស់គ្នាសូមយាងព្រះម
ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមអរគុណព្រះអង្គទៀតពូបងប្អូន Thank you បាទ